ជំរាបសួរអូន ចាជំរាបសួរអ្នកគ្រូ តោះសូមណែនាំឈ្មោះបន្តិចហើយទីតាំងហាងរបស់យើងអូននៅខាងណាវិញ? ចាខ្ញុំឈ្មោះស្រីនិចទីតាំងខ្ញុំនៅផ្សារត្រែងតយឹងប៉ុន្តែអត់នៅក្នុងផ្សារទេគ្រូនៅធំបកគោគីឡូ85 អូ ចា ចាអញ្ចឹងបងចង់សួរពីចំណាប់អារម្មណ៍អូនបន្តិចណាចាតើរយៈពេល2ថ្ងៃនេះចាអូនមកសិក្សាជាមួយនឹងខាងយើងចាក្រុមហ៊ុនរបស់យើងស្នាដៃខ្មែរដែលបើកបង្រៀន2ថ្ងៃនេះអញ្ចឹងបងចង់ដឹងពីចំណាប់អារម្មណ៍របស់អូនចាអូនទទួលបានបទពិសោធន៍អ្វីខ្លះពីការបង្រៀនហើយចង់ដឹងមួយទៀតតើលោកគ្រូអ្នកគ្រូចាគាត់បង្រៀនអូនតើគាត់មានចំណុចខ្វះខាតឬមួយក៏គាត់បង្រៀនល្អអីសូម comment បន្តិចមកណាចា សម្រាប់ខ្ញុំខ្ញុំសប្បាយចិត្តខ្លាំង ចា ដែលបានស្គាល់ស្នាដៃនារីខ្មែរក៏ដូចជាអ្នកគ្រូលោកគ្រូទាំងអស់ ចាអូនចា ចាការបង្រៀនរបស់គាត់គឺល្អខ្លាំងគ្រូ ចា ហើយខ្ញុំមករៀននេះអត់មានការចំណាយចាយវាអីទាំងអស់ ចា ប៉ុន្តែអ្នកគ្រូលោកគ្រូទាំងអស់ដែលបានបង្រៀនគាត់យកចិត្តទុកដាក់ហើយព្យាយាមពន្យល់ហើយពន្យល់ទៀត ចា ចាអ្នក ចា ចំណាប់អារម្មណ៍វិញគឺអត់មានអីជាងសប្បាយចិត្តទេអ្នកគ្រូ ចាចាអញ្ចឹងពេលដែលរៀនចប់អញ្ចឹងអូនទទួលបានចំណេះជំនាញបានច្រើនហើយណោះអញ្ចឹងតើអូនជ្រើសរើសផលិតផលយើងទៅប្រើក្នុងហាងអត់? ជ្រើសរើសអ្នកគ្រូ OK ជ្រើសរើសណោះចា ជ្រើសរើសតាំងពីឆ្នាំដំបូងដែលស្គាល់ស្នាដៃនារីខ្មែរគឺប្រើរបស់ស្នាដៃនារីខ្មែរ ចាអូនចា OK អញ្ចឹងបើយើងមានវគ្គថ្មីថ្មីតើអូនចូលរួមជាមួយយើងដែរឬក៏អត់? អត់ឲ្យរំលងឲ្យតែអ្នកគ្រូប្រាប់ OK ចា OK អញ្ចឹងអរគុណច្រើនអូនណា ចា អញ្ចឹងបងមានតែជូនពរអូនចាសូមឲ្យអូនប្រកបអាជីព salon របស់យើងនេះកាន់តែជោគជ័យអតិថិជនកាន់តែច្រើនចាណាអរគុណច្រើនណា អរគុណអ្នកគ្រូ នាំយកនេះ។